ឹងឥឡូវវិលត្រឡប់មកបែបធម្មតាសុខភាពធម្មតាហ្មងឥឡូវហូបអីក៏អីគេធ្វើតុកអីទៅពេលក៏លេងធ្វើតុកអូលេងហ្មងដូចជាតែហ្មងបាទអញ្ចឹងអ្នកមីងមានអ្វីចង់ប្រែប្រាំទៅកាន់បងប្អូនមហាជនដែលគាត់មានជំងឺដូចជាកាពះហើយនឹងពោះវៀនហើយលើឈាមហើយនឹងអាលិតម្រងនោមចាចង់បែបផ្ដាំណែថាបងប្អូនណាមានជំងឺលើឈាមបាទគ្រុនពោះវៀនហើយអាលិតម្រងនោមគំពេចប្រើយិនសិនអមតៈនឹងគឺប្រកែកមែនប្រកែកពុតមែនបាទអ្នកមីងពុតជីជាដោយសារហូបចាជារសាយិនសិនអមតៈនោះហ្មងអ្នកមីងអត់មានកុហកបងប្អូនជីអូកុហកទេឥឡូវសាច់ឈាមស្រស់ថ្លាពីមុនរហូតរហៃស្រីស្លាំងហ្មងបាទបាទបាទឥឡូវតែមានកម្លាំងព្រឹសបាទឥឡូវមានកម្លាំងព្រឹសហើយចាហូបវិយាឯងបានទៀតអូដាក់វិយាបានទៀតឥឡូវហូបអីអត់តមដូចមុនទេឥឡូវហូបអីក៏បានដែរបាទអញ្ចឹងឥឡូវនេះគឺពិតជាបានធូរស្រាលទៅលើជំងឺពិតមែនហើយធូរហ្នឹងមិនធូរលេងធូរដូចជាតែហ្មង